บ้านมือเตี้ยได้บ้านเนี่ยใส่เกถ่ายไอ้นี่คอมคอมอัสกอยว่ะครูซามาทีมเซียนออบาเวิลด์ทะเลาะมากันชาแนลวันกันต่อวันทราเวลเลอร์วันในทั้งไงนี่คือคำในสตูดิโอไทยจะได้ให้กันไหลนี่คือเดี๋ยวในอังกฤษเคยบ้านนู้นคือเชียววอดไปเปียเดี๋ยววอดไปเปียอะไรนี่คือคำสตูดิโอในตะขมายคอยแต่เย่บอบโรบ่าแต่ว่าคนจังอะไรนี่แบบพับลิกเต้ไพรเวทที่ไหลไอ้กับชนให้กอดบ้านให้ยังมาสตูดิโอไงนี่คือมาสตูดิโอไทยให้อัพเลยโยอะดะไทมาว่าเลยดะไทคือน้องอ่ะกระทนเนี่ยกระทนเบียสิมังอ่ะว่าแต่บ้านไทโอเคจังๆนั้นทั้งไงนี่ខ្ញុំបានតែប្រមាណក៏ว่าว่าសូមជួយរងចាំតាមដានទស្សនាទាំងអស់គ្នាបាទโอเคបានមួយទៀតបាទនេះឃើញតំនិយាយមិញលើបានបាទផ្លិចយកមួកអពាក់បាទអ្នកនេះខមមិន237ហើយមួកហោះមកខ្ញុំវិញនេះផ្ទះគេហ្នឹងបាទឃើញផ្ទះគេចឹងមានដើមឈើមានអីចឹងហ្នឹងមិនស្ទូចកន្លែងសាធារណៈរដ្ឋទេមិនស្ទួយកន្លែងសាធារណៈបាទកន្លែងឯកជនចតពេញគីនេះនេះបាទមួកតែមួកហើយបាទទៅបន្តនិស័យស្នេហ៍3ជាជាមួយស្ទួយថ្មីទៀតសិនណូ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 ទេសភាពបាទអស្ចារ្យណាស់ទៅខ្ញុំ3អូហូនេះមុខខ្ញុំបាទក្របថៃនុយនំមួយនុយអប់អេមែនតែនវត្តថៃឆ្លាំងមួយហ្នឹងបាទបិញចឹកពេកហើយហើយដងទុំសំពោថ្មីដង3កណាត់បាទជាមួយដុំអាកូណាត់យ៉ាកូណាត់ចឹងថៃអានេះបោះផាននីរបស់ថៃដងនេះដៃវ៉ារបស់ជប៉ុនបាទមួយឈុតហ្នឹង $85ទិញលេងខ្លួនឯងបាទដោយសារអត់មានដងលេងតែធំទិញដងនៅមួយទុកលេងតែធំបាទគេថាអេមែនតើល្វីគេថាស្នឹកជាប់ដៃស្រួលណាតែឥឡូវតាក់អញ្ចឹងມັນត្រីអត់ចឹកសោះមកតាក់បោកបាត់នេះត្រីកាស៊ីនេះតែបោកបាត់ហើយគាត់ល្បីស៊ីពេក Facebook callingអានេះលេងនេះអាប់អស់នុយហើយបិទនុយបាទមួយទៀតទេបាទនេះហេហេហេខខខខខអាឡៃលេងសៀងហ្នឹងបាទឡៃសៀងហ្នឹងណាលេងនុយនំផងនេះអាប់ផងបាទហើយនុយនំគប់មួយសិនតែដីដីដល់មួយម៉ាស៊ីនបាទប្រឡាក់សិតដីគប់ចិត្តចិត្តហ្នឹងបាទវត្តឆ្លាំងមួយទៀតសិនអានេះស៊ីរហូតបាទតែមើលទៅវាមិនធំហ៎វាស្ទើស្ទើហេទីមកដូចបានត្រីហ៎ដូចបានត្រីដូចដូចដូចបានត្រីមើលមើលអត់មើលមើលអូបានត្រីនោះមកឡើងវិលទឹកខ្ញាល់កូនឆ្លាំងអេទូញហើយវត្តថៃពោ20គីឡូសិនជាប់រងចាំបន្តិចទៀតស្ងាត់បាត់អាស្ទូចនេះមិញថៃកធៈបុបបុបតែដឹងមកទេណាតាក់ថែទៀតណាអឺអត់បានមិញទៅកធាក់មកឡើងបុបបុបបុបជាយាមដងទៀតបានមួយទៀតហើយបាទនេះស្អីគេត្រីអីនេះខំខំអត់ស្គាល់បាទប្រាប់ផងចាត់ការសេរីសរងសិនបាទរឿងស្ងាត់គួយកាន់ហ្មងស៊ីវ៉តស៊ីវ៉តហេខមមិន237បាទដើម្បីឲ្យខ្ញុំទទួលបានត្រីខមមិន237មក237 237
ដល់ពេលថៃអសិស៊ីអញ្ចឹងយើងឆ្នៃបិទនុយបាទហើយនុយនេះរូបមន្តថ្មីតែខ្ញុំអត់ទាន់នេះដាក់បង្ហាញនេះដោយសារតែចាំមើលគុណភាពសិនតែសាក់នៅស្ទឹងត្រែងម្សាហើយសាក់សាក់នៅនោះនៅព្រៃឯងម្សាដែរគឺបានគេថាផលល្អបាទផលល្អប៉ុន្តែចង់សាក់ឲ្យវាច្រើនដងណាចង់ដឹងអានុយវាមិនដែរមុននឹងដាក់បង្ហាញជាសាធារណៈអញ្ចឹងណាលើបិទនុយសិនបាទបិទនុយតែមើលសតូចខ្លាចថៃស៊ីហើយបិទនុយវិញបាទអូយេអូយេអូយេបានកាហែមួយទៀតហើយតឹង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 ឥឡូវមានធ្វើអីទេបាទអង្គុយចាំម៉ួយមកលេងអត់ឃើញម៉ួយមកសោះចាំអង្គុយចាំបាទអង្គុយចាំឈរចាំម៉ួយស្ងាត់ម៉ួយសតួយសំណប់ទាំង3ទេបាទឥឡូវនេះសំណប់មួយទៀតអត់មានចិត្តចង់លក់ទេនេះទុកប្រើទេប្រើល្អគប់ឆ្ងាយអស់តោះអានេះគឺសតួយ3ម៉ែត្រ60កប៉ោនខ្ញុំ23រៀលនេះនេះ23រៀលកប៉ោន3ម៉ែត្រ60អានេះសតួយខ្ញុំយិនសិនបាទហេដាក់ឥឡូវដូរ FX 4000ដាក់អានេះវិញស៊ីណាចូលអានេះយេស៊ីណាអាប់ក្រេដបាទប្រូបាទគាត់អង្គុយចាំម៉ួយក៏ដែរនោះគាត់អង្គុយចាំមើលដងមិញក៏ដាក់កណ្ដឹងដល់ពេលក៏ដាក់កណ្ដឹងទៅថៃស៊ីអត់ដឹងក៏ដកកណ្ដឹងចឹងគាត់អង្គុយមើលដងមកខ្ញុំអត់យល់ដែរអត់តោះឥឡូវថៃអសិស៊ីទេតែដូរបរិយាកាសឲ្យបងប្អូនអត់មើលត្រីដែលខ្ញុំស្ទូចបានថ្ងៃនេះបាទធៀបខ្លួនឲ្យនៅបាទធៀបនៅអូខេ1 2 3តាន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 អូហូយធំធំណាស់បាទមើលឆ្លាំងមើលថៃយបាទធំធំណាស់អត់សៀងទេបាទអត់សៀងទេកុំខមមិនសៀងបាទខមមិនថាជោគជ័យបាទជោគជ័យជោគជ័យគាត់ដាក់អង្គប់បាទគប់កំប៉ុងមើលគាត់ឆ្នៃណាច្រើនហ្នឹងមែនតិចគាត់ឆ្នៃគាត់ធ្វើប្រឡោះនេះគាត់ធ្វើប្រឡោះហ្នឹងឯងគាត់ដាក់នុយចាក់មិនដឹងត្រីចាក់ដឹងត្រីហ្នឹងសិតត្រីហ្នឹងអាហ្នឹងអត់លេចផងបើសិនជាលេចវិញបានច្រើនអានេះដាក់ថាធំនេះគេឃើញត្រីបាទកូនត្រីអូយសាកូនត្រីចាំកាប់10 10បានច្រើនណាឃើញទេបាទហៅថៃស្រួលឃើញទេអោមានថៃដាក់តែកកំប៉ុងទឹកសុទ្ធឆ្នៃធ្វើគេហៅថាលោបធ្វើអីហ្នឹងបានថៃដែរទីណាមានសម្រាមទីនោះមានមនុស្សហេសួស្តីបងប្អូនគ្រូសាមហាធីមសៀងជាទីស្នេហាបាទថ្ងៃនេះគឺទទួលបានត្រីប៉ុណ្ណាហើយអត់មានបានដាក់អីទេបាទចង់ថងតែម្ដងទៅហើយទទួលបានត្រីដដែលគឺមិនមានបានត្រីថ្មីទេអរគុណច្រើនមែនទែនសម្រាប់ការតាមដានទស្សនាអញ្ចឹងបើសិនជាមានកំហុសឆ្គងដល់ប្រការណាមួយនៅក្នុងវីដេអូនេះសូមមេត្តាខន្តីអភ័យទោសទៅរូបខ្ញុំបានផងបាទអញ្ចឹងសង្ឃឹមថាថ្ងៃនេះបងប្អូនមានអារម្មណ៍សប្បាយចិត្តនិងជ្រះថ្លាស្រស់ថ្លាដែលបានឃើញខ្ញុំស្ទូចត្រីបាទហើយអរគុណច្រើនមែនទែនអញ្ចឹងបើសិនជាមានអ្វីខុសឆ្គងសូមមេត្តាខន្តីអភ័យទោសខ្ញុំបានផងហើយដូចរាល់ដងអញ្ចឹងខ្ញុំសូមជួយចុច Like Share Subscribe ទាំងនៅលើ Facebook Page ទាំងនៅលើ YouTube Channel របស់ខ្ញុំហើយខ្ញុំសូមអស៊ីហ្វឺនៅលើ Facebook Page កុំភ្លេចជួយចុចកណ្ដឹងនៅលើ YouTube Channel របស់ខ្ញុំហើយខ្ញុំនឹងជួបបងប្អូនគ្នានៅ Episode ក្រោយទៀតបាទសូម See you guys in my next episode bye bye piu Rồi vậy đang bộ bộ anh em. Bộ. Chung. Sao
ឡើងប្រាពាក្យទីសង្សាហើយបើយើងពិតប្រកាសជាមួយគេនោះថាហើយស្ងទៅខ្លាចជាអ្នកដាក់ចំណីឲ្យខ្លួនទៅទូតាការជួយគេចាហើយពេញដីជីកទៀងត្រឹមត្រីសុខលីពេញដីទេអី